ព្រៃវែងតារាចេះច្រៀងចេះរ៉េបអីណាវាអស់ចាយទៅស្ដាប់ទៅដូចជាសរសើរតែដូចជាមិនជឿជាក់លើក្តីសុបិនខ្ញុំសោះខ្ញុំកើតនៅខេត្តព្រៃវែងធ្វើការរោងចក្រទាំងគ្រួសារពីមុនធ្វើស្រែជាមួយនឹងយាយតាហើយក៏ធ្លាប់នៅវត្តដើម្បីរៀនសូត្រខ្ញុំធ្លាប់ត្រូវបានគេទះកំភ្លៀងវាឈឺតែវាបង្រៀនឲ្យខ្ញុំកាន់តែក្លាហានឲ្យហ៊ានដើរចេញទៅពិភពលោកខាងក្រៅគេថាកន្លែងខ្ពស់បំផុតដែលខ្ញុំអាចធ្វើការគឺភ្នំសំរាមពិភពលោកនេះធំណាស់តែខ្ញុំអាចដើរចេញផុតពីសម្ដីគេបានអត់ខ្ញុំពិតជានៅត្រឹមហ្នឹងដោយគេនិយាយមែនហ៎ខ្លួនខ្ញុំទាបតែខ្ញុំហ៊ានឈោងដៃខ្ញុំក៏ខ្លីតែខ្ញុំហ៊ានសេវាអោបភ្នំខ្ញុំចាប់ផ្ដើមពីបិញមួយដើមសៀវភៅមួយក្បាលជាមួយនឹងកៅអៅដែលខ្ញុំគិតថាស្អាតបំផុតនៅក្នុងជីវិតគ្រួសាររបស់ខ្ញុំជឿជាក់លើខ្ញុំបានស្រន់ឲ្យខ្ញុំក៏ផ្ដល់ក្តីសង្ឃឹមឲ្យខ្លួនឯងបានតិចតួចមែនប្រឡងថ្ងៃណាពីរថ្ងៃទៀតថ្ងៃសាក់ច្រៀងមកស្ដាប់បានតែថ្ងៃការស្លេបពាំងមេរៀលឡើងមកមិនស្រែកជំទាវស្លេបកលហើយមកពីណាបាយនឹងក៏ប្រតាមមកពីខេត្តពុកនាំគ្នាខ្ញុំមិនអោយពាក្យសម្ដីដែលមិនជឿជាក់លើខ្ញុំខ្លាចទៅជាសំណាញ់ទាញរាងកាយខ្ញុំឲ្យឆ្ងាយពីក្តីសម័យរបស់ខ្ញុំទេឥឡូវខ្ញុំនឹងធ្វើឲ្យពាក្យគេនិយាយថាតារាចេះច្រៀងចេះរ៉េបអីណាវាអស់ចាយទៅខ្លាចទៅជាការពិតភាពក្លាហានរបស់ខ្ញុំធ្វើឲ្យខ្ញុំមកដល់ពេលនេះខ្ញុំគឺ JX The Next Level Rap Star